M1 chip M1 chip គឺជា chip របស់ Apple ដែលបង្កើតឡើងដោយក្នុងគោលបំណង3ធំៗទី1គឺវាលឿនទី2គឺវាស្ងាត់ទី3គឺកាត់បន្ថយការប្រើប្រាស់ថាមពលច្រើននេះគឺជាចម្លើយអ្នកទាំងអស់គ្នាអាចបិទវីដេអូនេះបានតែសម្រាប់អ្នកដែលចង់ដឹងថាតើវាលឿនដោយសារអីវាមានអីខ្លះដែលធ្វើឲ្យវាកាត់បន្ថយការប្រើប្រាស់ថាមពលនិងវាមានចំណុចមិនល្អអ្វីខ្លះកំដរតាណាខ្ញុំនឹងបកស្រាយរាល់ចម្ងល់ដែលមាននៅលើ M1 chip របស់ Apple តាមដានជាមួយខ្ញុំទាំងអស់គ្នាមុនដំបូងគេខ្ញុំសូមនិយាយអំពី form factor គឺការ design រូបរាងរបស់ chip មួយនេះមុនពេលដែល Apple មិនទាន់បានបញ្ចេញ M1 chip គឺនៅពេលកន្លងមកគ្រប់កុំព្យូទ័ររបស់ Apple ត្រូវមាន chip ជាច្រើនផ្សេងគ្នាដើម្បីដំណើរការគឺវាមានស្រដៀងទៅនឹងកុំព្យូទ័រដទៃទៀតដែរគឺវាត្រូវមាន CPU I/O chip security chip និង RAM ដាច់ដោយឡែកពីគ្នាដែលរាល់ដង Apple សហការជាមួយនឹងក្រុមហ៊ុន Intel ប្រើប្រាស់ Intel CPUប៉ុន្តែមកដល់ពេលនេះគឺរាល់ component ទាំងអស់ត្រូវបានរួមបញ្ចូលគ្នាទៅកាន់ chip មួយដែលមានឈ្មោះថា M1 chipទំហំ5 nanometer ជាប្រភេទ ARM architecture តើ chip ដ៏តូចមួយនេះវាធ្វើការរបៀបម៉េចដំបូងយើងមកមើល CPU សិន CPU នៅលើ M1 chip គឺមាន8 core CPU 4 core ជា performance core វាមានតួនាទីធ្វើយ៉ាងណាដើម្បីគណនាឲ្យមានល្បឿនលឿនបំផុតសម្រាប់ការងារ single thread ហើយវានឹងធ្វើការជាមួយគ្នាដើម្បីផ្ដល់នូវ performance ពេញលេញឲ្យកាន់តែលឿននៅពេលដែលធ្វើការជាលក្ខណៈ multi thread ចំពោះ4 CPU ទៀតគឺជាប្រភេទ high efficiency cores ដែលមានតួនាទីធ្វើការនៅពេលដែលយើងប្រើកម្មវិធីមិនត្រូវការ CPU ច្រើនដូចជាបើក browser មើលវីដេអូឬប្រើកម្មវិធីស្រាលៗដែលវាមិនសូវត្រូវការថាមពលច្រើនហើយ Apple ក៏បានបញ្ជាក់ដែរថាចំនួន4 core efficiency core នេះគឺវាអាច performance ស្មើនឹង dual core របស់ MacBook Air ចំនួនដូចគ្នានេះទៅហើយប៉ុន្តែ Apple ក៏បានបញ្ជាក់ដែរថាមានប្រភេទការងារខ្លះវាត្រូវធ្វើការទាំង8 core CPU នេះតែម្ដងដើម្បីឲ្យវាមានល្បឿនលឿនគ្រប់តម្រូវការរបស់អ្នកប្រើប្រាស់សរុបមក CPU ទាំង8 core របស់ M1 chip នេះ Apple បាននិយាយថាវាគឺជា CPU ដែលមានល្បឿនលឿនជាងគេបំផុតហើយត្រូវការថាមពលតិចជាងគេបំផុតនៅក្នុងពិភពលោកនៅពេលបច្ចុប្បន្ននេះគឺជាពាក្យសម្ដីរបស់ Apple ពេលដែលនិយាយដល់ GPU យើងតែងតែនឹកឃើញរឿងមុនគេគឺ game និង graphic ធំៗពេលដែលយើង design ជាការពិត laptop ទូទៅពេលដែលយើងមាន graphic card ធំយើងតែងតែត្រូវការថាមពលច្រើនមួយទៀតតាក់ទងជាមួយនឹងកម្ហាវានឹងធ្វើឲ្យត្រជាក់នៅពេលដែលយើងបើកប្រើខ្លាំងអញ្ចឹងវាត្រូវការទី1ថាមពលទី2តាក់ទងជាមួយនឹងកម្ហាដើម្បីវាត្រជាក់តែសម្រាប់ M1 chip វិញគឺអត់ទេគឺដូចទៅនឹង CPU ដែរគឺវាមាន performance និងការកាត់បន្ថយការប្រើប្រាស់ថាមពលដូចគ្នា GPU នៅលើ M1 chip គឺមានរហូតដល់ទៅ8 core GPU បានជាខ្ញុំប្រើពាក្យថារហូតដល់ព្រោះមាន model ខ្លះគេកាត់បន្ថយ GPU ដើម្បីទម្លាក់តម្លៃបន្តិចគឺដូចជា iMac 2020 អញ្ចឹងគឺវាមាន model 8 core GPU និងមួយទៀតគឺ7 core GPU ដែលខ្ញុំក៏មានវីដេអូនេះដែរអ្នកទាំងអស់គ្នាអាចចូលទៅ check មើលបានសម្រាប់ GPU ដែលមាននៅលើ M1 chip នេះ Apple បានបញ្ជាក់ឲ្យថាវាមាន performance លើស2ដង GPU laptop ផ្សេងៗទៀតនៅពេលនេះហើយវាត្រូវការត្រឹមតែ 1/3 នៃថាមពលដែល laptop ផ្សេងត្រូវការតែប៉ុណ្ណោះវ៉ាវចំពោះ GPU performance នេះគឺអស្ចារ្យមែនទែនក៏ប៉ុន្តែអ្នកទាំងអស់គ្នាកុំតន់ច្រឡំ Apple បានធ្វើការប្រៀបធៀបទៅនឹង laptop ដែលមាន GPU integrate GPU បានន័យថាយើងហៅសាមញ្ញថាជា GPU ជាប់ graphic card ជាប់មិនមែនជាប្រភេទ laptop មាន GPU ដាច់ទេសម្រាប់ Neural Engine នេះវិញគឺវាមាន16 core ហើយវាជាបច្ចេកវិទ្យាថ្មីផ្ទាល់ខ្លួនរបស់ Apple ដែលវាបង្កើតឡើងដើម្បីជំនួយការងារជាច្រើនដូចជា machine learning, voice recognition, visual analysis image signal processing និងការងារជាច្រើនទៀតដែលសរុបមកវាអាចជំនួយឲ្យ M1 chip មានសមត្ថភាពធ្វើការរហូតដល់ទៅ11 trillion operation ក្នុងមួយវិនាទីមិនត្រឹមតែប៉ុណ្្នឹងទេគឺ Neural Engine គឺវាមានមុខងារច្រើនទៀតហើយវាក៏ជាផ្នែកមួយសំខាន់ដែលធ្វើឲ្យ M1 chip មានការប្រើប្រាស់ថាមពលតិចផងដែរ Secure Enclave គឺជា chip មានតួនាទីរក្សាសន្តិសុខក្នុងការការពារទិន្នន័យនៅលើ M1 chip Secure Enclave នេះគឺដូចជា Samsung Knock របស់ Samsung ដែរដែលវាធ្វើការទប់ស្កាត់ក្នុងការច្រោះយកទិន្នន័យពី hacker ដែលវាធ្វើការបានល្អមែនទែននៅលើ chip របស់ M1 នេះអូខេឥឡូវអ្នកទាំងអស់គ្នាដឹងហើយថាតើការការពារទិន្នន័យគឺវាសំខាន់ប៉ុណ្ណាគេមិនត្រឹមតែមាន software ដើម្បីទប់ស្កាត់មេរោគឬក៏ការ attack ពី hacker ទេគឺគេមាន chip មួយទៀតដើម្បីតម្កល់ជួយនៅពេលដែលមានការ attack ម្ដងឥឡូវយើងចូលមកដល់ RAM នៅលើ M1 chip Unified Memory Architecture របស់ M1 គឺជាផ្នែកសំខាន់មួយរបស់ល្បឿននៃ M1 chip អ្នកទាំងអស់គ្នាដឹងហើយថារាល់ដំណើរការទាំងអស់ត្រូវរក្សាទុកជាបណ្ដោះអាសន្ននៅលើ RAM ចំពោះកុំព្យូទ័រផ្សេងៗ CPU និង GPU មាន memory ផ្ទាល់ខ្លួនហើយបើសិនជា CPU ត្រូវការឲ្យ GPU process អ្វីមួយនោះ CPU មិនអាចប្រគល់ការងារនោះទៅឲ្យ GPU បានផ្ទាល់ទេ
គឺត្រូវឆ្លងកាត់ការ copy ពី memory របស់ CPU ទៅកាន់ memory របស់ GPU សិនទើប GPU អាចធ្វើការ process ដំណើរការនេះបានអូខេអ្នកទាំងអស់គ្នាប្រហែលជាអាចនឹងបបាក់យល់តិចកន្លែងនេះក៏ប៉ុន្តែបើនិយាយពីសាមញ្ញទៅcomponent រដងគឺ CPU និង GPU វាធ្វើការផ្សេងគ្នាបើន័យថាវាត្រូវការបញ្ជូន process ម្ដងម្នាក់ទៅវិញទៅមកខ្ញុំមិនដឹងថាឧទាហរណ៍យ៉ាងម៉េចឲ្យអ្នកទាំងអស់គ្នាស្រួលយល់ទេនេះគឺជាដំណើរការមួយដែលយឺតយ៉ាវហើយ M1 chip បានដោះស្រាយបញ្ហានេះដោយបង្កើត Unified Memory Architecture ដែលរក្សាទុកទិន្នន័យដែល CPU និង GPU ត្រូវការដូចនេះវាអាច share ឲ្យគ្នាបានលឿនដោយមិនចាំបាច់ឆ្លងកាត់ការ copy ចូលឡើងនោះទេដែលវាធ្វើឲ្យមាន latency នៅសល់តិចតួចតែប៉ុណ្ណោះអូខេសូមបញ្ជាក់អ្នកនរគ្នាតិចរាល់ទិន្នន័យដែល CPU និង GPU ត្រូវការដែលខ្ញុំនិយាយមិញហ្នឹងវាមិនមែនជាប្រភេទ file រូបភាពឬក៏ឯកសារអីទេវាគឺជា instruction ឬក៏ operation ដែលត្រៀមនឹងយកទៅ process នៅ CPU ឬក៏ GPU អញ្ចឹងវារក្សាទុកក្នុង RAM ហើយទាំងលបង CPU និងលបង GPU គឺអាច share ចេញពី RAM នេះទៅបានភ្លាមដែលមិនចាំបាច់ធ្វើការឆ្លងកាត់ការ copy ដូច laptop ផ្សេងៗទេក្រៅពីនេះវាក៏មាន USB 4 ឬក៏ USB Thunderbolt controller chip មួយទៀតដែរអូខេវាលឿនវាស្ងាត់វាមិនត្រូវការថាមពលច្រើនក៏ប៉ុន្តែវាក៏មានចំណុចមិនល្អតោងមកជាមួយដែរវាមិនអាចល្អឥតខ្ចោះទាំងអស់ទេប៉ុន្តែចំណុចអត់ល្អហ្នឹងអ្នកទាំងអស់គ្នាអាចគិតថាវាអត់អីអូខេខ្ញុំក៏គិតថាប្រហែលជាវាអត់អីដែររឿងដែលអត់ល្អហ្នឹងគឺអ្នកទាំងអស់គ្នាមិនអាច upgrade រាល់ component នៅក្នុង M1 chip នេះបានទេ RAM និង SSD ដែលប្រើជាមួយនឹងផលិតផលដែលមាន M1 chip គឺអ្នកទាំងអស់គ្នាមិនអាចធ្វើការជួសជុលឬក៏ upgrade ថែមបាននោះទេអ្នកទាំងអស់គ្នាត្រូវសម្រេចចិត្តនៅពេលទិញថាតើគួរយក RAM ប្រមាណយក SSD ប្រមាណចំពោះ SSD អ្នកទាំងអស់គ្នាអាចទិញ external ថែមក្រៅបានប៉ុន្តែ RAM អ្នកទាំងអស់គ្នាត្រូវសម្រេចចិត្តមួយទៀតតាក់ទងជាមួយនឹងការខូចយើងអត់សូវបារម្ភទេការដែលវាខ្វះមុខខ្វះក្រោយតាក់ទងជាមួយនឹង RAM ទើបយើងបារម្ភអញ្ចឹងគួរតែប្រើ 8GB RAM ឬក៏ 16GB RAM ចម្លើយគឺស្ថិតលើការប្រើប្រាស់របស់អ្នកទាំងអស់គ្នាគ្រាន់តែថា 8GB គឺវាគ្រប់គ្រាន់សម្រាប់ការកាត់វីដេអូ 4K និង design ហើយលេងហ្គេមម្ដងម្កាលហើយ RAM 8GB នេះវាក៏មានមុខងារ swap memory ដែលវាខ្ចីទំហំដែលទំនេរពី SSD មកជួយ RAM ផងដែរហើយចូលដល់ចំណុចនេះបើអ្នកទាំងអស់គ្នាធ្វើការជាមួយកម្មវិធីច្រើនត្រូវការ RAM ច្រើនគួរតែប្រើ 16GB ព្រោះមុខងារ swap ចេញពី SSD នេះគឺវាមិនសូវជាល្អប្រហែលទេអ្នកទាំងអស់គ្នាដឹងហើយថា SSD គឺវាមានអាយុកាលរបស់វាបើសិនជាយើងធ្វើការ swap ឬក៏ write ទិន្នន័យជាច្រើនក្នុងមួយថ្ងៃវានឹងអាចធ្វើឲ្យ SSD របស់យើងមិនអាចរកបានយូរទេហើយរឿងហ្នឹងក៏គេផ្អើលពេញមកអ៊ីនធឺណិតរយៈពេលមុនដែរតែតើជាមួយនឹងការ swap memory ដែល memory ពេញវាខ្ចីពី SSD មកធ្វើការជា RAM អញ្ចឹងធ្វើឲ្យការ write ទិន្នន័យមានជាប្រចាំថ្ងៃហើយភាគរយនៃអាយុជីវិតរបស់ SSD ហ្នឹងក៏កើនឡើងតាមនឹងដែរប៉ុន្តែរឿងហ្នឹងក៏ស្ងប់ទៅវិញដោយសារតែការដែលយើងឆែក SSD ហ្នឹងគឺគេចេញលទ្ធផលមកថាគឺវាមាន bug វាឆែកអត់ត្រឹមត្រូវអ្នកខ្លះប្រើបាន 4-5 ខែឆែកមកគឺ SSD អាយុវាឡើង 10% គ្រប់ 100% បានន័យថាប្រើឡើងកើតក៏ប៉ុន្តែដល់ពេលឆែកមួយសារទៀតទៅវាឃើញតិចភាគរយវិញអញ្ចឹងបានន័យថាកម្មវិធីដែលត្រួតពិនិត្យទៅលើ SSD នេះគឺវាមានបញ្ហាតិចតួចអញ្ចឹងបញ្ហាហ្នឹងគឺបានស្ងប់ទៅវិញហើយអញ្ចឹងនេះគឺជាបញ្ហាមិនល្អតែមួយគត់ដែលខ្ញុំគិតថាមាននៅលើ M1 chip គឺយើងអាច upgrade component នៅលើ laptop ឬក៏ឧបករណ៍ដែលមកជាមួយ M1 chip បានប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាគិតថាវាអត់អីទេអ្នកទាំងអស់គ្នាអាចរើសយកប្រភេទណាមួយហើយអាចប្រើមករហូតបានអ្នកទាំងអស់គ្នាអាចជ្រើសរើសយក M1 chip លើ Intel laptop បានទៀតដែលវាជាជម្រើសល្អបំផុតដោយសារតែក្នុងពេលនេះមិនទាន់មាន CPU ឬក៏ chip មួយណាដែលអាចវាយផ្ដួល M1 chip បានទេបើនិយាយពីតម្លៃប្រហែលគ្នាមានដែរដូចជា Intel Evo platform ប៉ុន្តែខ្ញុំអត់ទាន់និយាយនៅក្នុងវីដេអូនេះទេចូលមកដល់បន្ទុក benchmark នេះគឺជារឿងមួយដែលអ្នកទាំងអស់គ្នាតែងតែគិតខុសពេលដែលអ្នកទាំងអស់គ្នាចង់ទិញកុំព្យូទ័រម្ដងអ្នកទាំងអស់គ្នាតែងតែសួររក CPU ណាដែលវាមានល្បឿនលឿនហើយជាទម្លាប់អ្នកទាំងអស់គ្នាតែងតែឆែកទៅលើ website ហើយរកបន្ទុក benchmark ដែលគេប្រើកម្មវិធីដូចជា Cinebench, Geekbench ដើម្បីរកបន្ទុក CPU ធ្វើការ performance បានប៉ុណ្ណាហើយអ្នកទាំងអស់គ្នាតែងតែ compare រវាង AMD, Intel ឬក៏ M1 នឹងជាដើមខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថានោះគ្រាន់តែជាបន្ទុកមួយដែលគេធ្វើការវាស់ស្ទង់ល្បឿននៃការដំណើរការ CPU ទាំង core ទាំងអស់ហ្នឹងដើម្បីចេញជាបន្ទុកមួយដើម្បីចង់ដឹងពីល្បឿននៃ core វាទេចំពោះការងារជាក់ស្ដែងវិញគឺអ្នកទាំងអស់គ្នាមិនអាចយកបន្ទុកនោះយកមកប្រៀបធៀបគ្នាបានទេមិនមែនមានន័យថាបន្ទុកនោះវាគ្មានន័យទេប៉ុន្តែអ្នកទាំងអស់គ្នាពេលខ្លះអាចយកផលិតផលមួយទៅប្រៀបមួយផលិតផលមួយទៀតពឹងលើបន្ទុកនោះគឺខុសហើយឧទាហរណ៍ដូចជាអ្នកទាំងអស់គ្នាចង់ទិញ laptop 2 model ប្រៀបធៀបគ្នាបានរវាង Intel និង AMD ហើយមួយទៀតអ្នកទាំងអស់គ្នាអាចប្រៀបធៀបបានរវាង MacBook Pro ប្រើជាមួយនឹង Intel CPU
ជាមួយនឹង MacBook Pro ដែលប្រើជាមួយនឹង M1 chip អ្នកទាំងគ្នាអត់អាចយក Intel ទៅប្រៀបជាមួយនឹង M1 chip បានទេពីព្រោះអីបន្ទុកដែលគេដាក់នៅលើ Cinebench ឬក៏ Geekbench នេះគឺវាតាក់ទងជាមួយនឹងការ performance ជាក់ស្ដែងគឺវាខុសគ្នាដោយសារតែកុំព្យូទ័រពីរវាប្រើ operating system ផ្សេងគ្នាឧទាហរណ៍ដូចជាប្រើជាមួយនឹង Windows អ្នកទាំងគ្នាទៅប្រៀបធៀបជាមួយនឹង Mac គឺខុសគ្នាហើយ Mac OS គឺគេមាន Mac OS Big Sur ឥឡូវនេះគឺគេធ្វើការ optimize ជាមួយនឹង M1 chip រាល់កម្មវិធីទាំងអស់គឺគេសរសេរ algorithm ថ្មីដំណើរការ workflow ថ្មីដូចនេះរាល់កម្មវិធីដែលគេបង្កើតមកថ្មីគឺគេ optimize ជាមួយនឹង Mac OS Big Sur ដែលវា optimize មកតង់ទៀតជាមួយនឹង M1 chip អញ្ចឹងបានន័យថារាល់ instruction ឬក៏ operation ទាំងអស់ដែលគេសរសេរមកវាមានកន្លែងដែលមិនល្អគឺគេយកចេញនិយាយចំទៅគឺមានន័យថាកម្មវិធីនឹងវាឆ្លាតវាធ្វើឲ្យដំណើរការលឿនពាក្យថា optimize មួយម៉ាត់ហ្នឹងខ្ញុំឧទាហរណ៍ដូចជាកម្មវិធី Photoshop មួយកម្មវិធី Photoshop គេមិនអាចសរសេរចេញជាពីរដើម្បីមួយទៅប្រើជាមួយនឹង Intel chip មួយទៀតប្រើជាមួយនឹង AMD chip អត់ទេប៉ុន្តែចំពោះ MacBook វិញគឺគេមាន Photoshop មួយគឺគេ optimize ទៅលើ chip របស់ Apple software របស់ Apple ហ្នឹងអញ្ចឹងដំណើរការគឺវាខុសគ្នាអ្វីត្បិតថាពេលខ្លះបន្ទុករបស់ M1 chip វាតិចជាងមែនក៏ប៉ុន្តែ performance ជាក់ស្ដែងដំណើរការជាក់ស្ដែងប្រើប្រចាំថ្ងៃជាក់ស្ដែងគឺ M1 chip វាល្អជាងអីអញ្ចឹងជាដើមខ្ញុំគាត់ឧទាហរណ៍ទេឥឡូវចូលមកដល់មតិយោបល់របស់ខ្ញុំតាក់ទងជាមួយនឹង M1 chip ជាទូទៅមួយចំនួនទៅមួយចំនួនគេតែងតែធ្វើ chip ឲ្យវាលឿនជាងមុនក៏ប៉ុន្តែ M1 chip នេះគឺវាលឿនហើយវាស៊ីសាំងតិចទៀតបើធៀបជាមួយនឹងម៉ាស៊ីនឡានអញ្ចឹងអ្នកទាំងគ្នាសាកសម័យមើលបើសិនជាអ្នកទាំងគ្នាមាន laptop មួយប្រើការងារ design ផងកាត់វីដេអូផងឬក៏ប្រើលេង game អីផងហើយអ្នកទាំងគ្នាដាក់នៅលើខ្លួននៅលើជើងហើយវាលឺសលេងស្ងាត់ហើយវាអត់ក្តៅទៀតនិយាយចឹងខ្ញុំនឹកឃើញដល់ laptop ខ្ញុំកាលពី 4-5 ឆ្នាំមុនពេលដែលខ្ញុំប្រើ Core i3 ហើយខ្ញុំបើក Sony Vegas កាត់វីដេអូគឺដូចតឹងដូចម៉ាស៊ីនកណូតចឹងចុងក្រោយខ្ញុំឲ្យ bonus សំណួរមួយទៀតអ្នកទាំងគ្នាប្រកាសឆ្ងល់ហើយថាហេតុអីបានជា MacBook Air វាអត់មានកង្ហារនៅខាងក្នុងហើយ MacBook Pro វាមានកង្ហារតើហេតុអីមិនមែនមានន័យថា M1 chip វាអត់ត្រូវការកង្ហារនោះទេគ្រាន់តែថា M1 chip ពេលដែលយើងត្រូវការប្រើកម្មវិធីល្មមគឺវាអត់ត្រូវការចាំបាច់មានកង្ហារទេសម្រាប់ MacBook Pro អ្នកទាំងអស់គ្នាក៏អត់ងាយនឹងលឺកង្ហារវាវិលដែរតើតែអ្នកទាំងអស់គ្នា render video 6K ឬក៏អូ game ធួនខ្លាំងជាដើមបានវាមានកង្ហារដើម្បីជួយឲ្យត្រជាក់ laptop របស់យើងហើយហេតុអីបានគេមិនដាក់កង្ហារនៅលើ MacBook Air ទៅដោយសារតែឈ្មោះវាគឺ Air បានន័យថាវា slim ហើយសម្រាប់អ្នកទិញ MacBook Air គឺគេប្រើការងារល្មមទេគេមិនដែល render video 6K ទៅទិញ MacBook Air ទេហើយចំពោះ MacBook Pro វិញក៏គេមិនដែលទិញដើម្បីយកមកអូស Facebook មើល YouTube នៅហាងកាហ្វេដែរពីច្រើនក៏គេការងារគេធំដែរអរគុណអ្នកទាំងអស់គ្នាមែនទែនសម្រាប់ការតាមដានបច្ចេកវិទ្យាបើពេញចិត្តកុំភ្លេច Subscribe និង Join Channel Telegram ហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូបន្តទៀត